À, tức thì mùi. Tôi sẽ nói gặp được khu vận trả chiếc thì mùi. Tức thì mùi, con khả mái nâng con thầy, con khả mái lộn bà nhá. Con thầy cao lán bê lê bù rì rằm. Đồ đó, phía lên xoạc cùng một chương xô lắm rồi bỏ bà nhà. Lớ bà ra tổng bèn sau xây. Mày cái mày cái đó. บาดกระโปรงได้ลูดลวนในក្នុងกลับสูงการรับของสมาคมกีฬาบรรดาของสมาคมเตียดตาดอกลูนของปัญญาก็จะเอาติดสตัมสตัมเต็มมุกของปัญญาตรวจสตัมซองมาเว้ยนะบ่บ่าเก่าล้านไก่นะบ่ปัญญา ចូលកោងកោងជួយឲ្យបន្តលោកញ៉ាកដាលមកសំខាន់អន្តរកម្មកណ្ដាលលោកវោផ្ទះមកកម្លាំងរុស្សានតោះឆ្វេងអ្នកក្រោមរបស់កៅឡានអ្នកក្រោមរបស់កៅឡានដាច់ចន្ទុលអត់ទល់អត់ជ្រាយទេឆក់ដងខ្លួនរបស់បញ្ញាដូចចំហដូចចំហចាក់ចង្គង់របស់បញ្ញាចង្គង់ស្ដាំបញ្ញាបិទ ដៃរបស់បញ្ញាបានអកកែងក្នុងរបស់បញ្ញាទៀតចាក់ចង្គង់ទល់ដើម្បីទប់ការពារការវាយវែងរបស់បញ្ញាមកវិញសម្រាប់កៅឡានបោះចង្គង់របស់បញ្ញារ៉មែនទេបូតចាក់ចង្គង់របស់បាទកៅឡាន 2 បងកៅឡានសងបូទៅបូតមកចាក់ជង្គង់ក្នុងរបស់កៅឡានជង្គង់ទិញទីខាងរបស់បញ្ញាចាក់ក្នុងរបស់កៅឡានចាក់ខាងក្រៅចូលក្នុងរបស់បញ្ញាគោះមុខដេញដៃបូទទៅបូទមកដោះរូវដោះមករឿងខ្លួនលោកបញ្ញាកដាលមកសុខុនញែងមកកណ្ដាលលូហូបាទរុនសានយ៉ាត់ជើងក្រោមរបស់បញ្ញាឲ្យ អ្វីពិសេសនោះគឺបើបញ្ញាបានយកឈ្នះនៅលើកីឡាករបាទបាទថៃគឺក្រុមហ៊ុនរុនសានបាទនៅលើកចិត្តបាទបន្ថែមមួយរយដុល្លារទៀតបាទបើសិនជាកីឡាករខ្មែរឈ្នះកីឡាករថៃបាទក្រុមហ៊ុនបានជាបើកម្លាំងរុនសាននៅបន្ថែមបន្ថែមលើតម្លៃខ្លួនមួយរយដុល្លារបាទពិតជាអស្ចារ្យមែនតើបាទសូមអរគុណដល់ក្រុមហ៊ុនរុនសានផងដែរបាទសូមកីឡាករអរគុណយ៉ាងជ្រាលជ្រៅជំនួសកីឡាករផងដែរបាទបូតចាក់សោរឹបកទុករបស់កៅឡាន បូតចាក់សោរឹបកទុករបស់កៅឡានដែលបូតចាក់សោទុកនេះមិនមែនបូតដើម្បីខ្លាចទេគឺបូតដើម្បីបញ្ចុះកម្លាំងរបស់បញ្ញាសិនតែយ៉ាងណាយ៉ាងណាក៏បញ្ញាក៏មិនទាន់ចុះស្រុតអីដែរបាទសម្លេងពិតជាប្រកម្លាំងរុស្សានធម្មពលកម្លាំងជាងរំរីសាទស្សនាការប្រកួតទឹកទី2គួរត្រាជាតិជាមួយគុណខ្មែរលោកបញ្ញាគុណថៃកៅឡានពេលេបរិរាមចូលបូកែងរបស់កៅឡាន រងបញ្ញាចូលក្តោបតាមវិជ្ជាករនៃការហាត់គុណរបស់លោកគ្រូធុនសុភាលោកគ្រូទឹកឡៃហើយមានរៀបចំងរបស់គេផ្ទាល់មើលសុភាមកឲ្យទៅផ្ទាល់តែម្ដងកែងរបស់បញ្ញាទៅដៃដេញទៅពូករបស់បញ្ញាពូកខាងក្រៅកៅឡានពូកខាងក្នុងជង្គង់របស់បញ្ញាទោះមុខរបស់បញ្ញាចាក់ជង្គង់កាត់កែងបត់របស់បញ្ញាជង្គង់របស់កៅឡានជង្គង់សងទៅមកដល់ស្នាមរបស់ បញ្ញាលោកកញ្ញាក្តាមមកសុខុនញ៉ៃមកកណ្ដាលលោកគូផ្ទះកំឡុងរុស្សានអ្នកចេញរបស់កៅឡានធាក់សងពុកតែក្នុងរបស់បញ្ញាបោះជួយរបស់បញ្ញាគាត់ជើងក្រោមរបស់កៅឡានជង្គង់ដោតចាក់ក្នុងជង្គង់ដោតតែចាក់ពីលើចុះក្រោមរបស់បញ្ញាតែមិនជាធ្ងន់ធ្ងរយ៉ាងណាក៏នៅតែព្យាយាមវាយឲ្យទាល់តែបាន របស់កៅឡានសងទាត់ធ្វេងរបស់កៅឡានផ្លាស់ទីថយក្រោយរបស់កៅឡានចាក់ជង្គង់ទប់របស់កៅឡានជង្គង់សងរបស់បញ្ញាមកវិញលោកញ៉ាកដាលអន្តរកម្មកណ្ដាលគាត់ប្រាច់ទល់ក្រោមរបស់កៅឡានធាក់ចេញរបស់កៅឡានធ្វេងខែមស្ដាំរបស់បញ្ញារឹតតែល្អបូចាក់ជង្គង់របស់បញ្ញាចាក់ជង្គង់បញ្ញាកែងរបស់បញ្ញាជង្គង់កៅឡានជង្គង់បញ្ញា លោកញ៉ាកណ្ដាលមកសុខុនអន្តរកម្មកណ្ដាលសុភាសាជាថ្មីយ៉ាទាត់ក្រោមរបស់កៅឡានកែងបត់តែត្រូវកៅឡានក្រៅបច្ចេកទេសបាទកាត់ចង្វាក់ឲ្យបញ្ញាផុតទំហោគាត់វិញ
ูกร้องแต่ระเออระเออวิ่งวิ่งน้ำระบอกไปเนี้ยจมูกกัดระบอกเกาล้านปอกปุ๊บดึงใจเกาจมูกกัดน้ำกัดน้ำระบอกไปเนี้ยไรดาวระบอกระบอกไปเนี้ยแกเจงระบอกเกาล้านตรวจไปเกาล้านปอกมาช่วยระบอกไปเนี้ยหล่อนนะโอ้จักจุ่มกุ้งซองระบบเอาล้านจุ่มกุ้งเทสไก่สามระบบปัญญาไก่สามแทนที่ระบบปัญญาฝากคุณขมายระบบยังล้นปัญญาคนไทยเก่าล้านไปเลยบริรัมของไทยบริรัมขอเวงจึกร้อมระบบเอาล้านผมรักที่ขอขอตัดสามระบบเอาล้านกุ้งระบบปัญญาปัญญาปัจจืบตั้งจมูกไว้มันคลายจากกุ้งจมูกของเก่าล้านดิបាទតារងគួនចប់ទឹកពីពីសូមអរសាទរដល់បាទកីឡាករគុណខ្មែររបស់យើងបងឯងតាមពីរបស់បញ្ញាក៏ផ្លែអរគុណតសាការគុណទៅបីទៅតតែឯងរបស់កៅឡានតែចាក់កេះរបស់កៅឡានចាក់កេះរបស់កៅឡានបាទចាក់កេះឲ្យពងចង់បោកតែបញ្ញាមិនមែនទៅលោកមូលឲ្យបោកស្រួលស្រួលទេមានចៃទេប៉ិតមានចៃទេបាទកោងចាក់ទឹកនេះបោកតក់ទៅចាក់ឆ្វេងរបស់បញ្ញាដាក់ស្នាមថែមមួយទៀតជង្គង់របស់កៅឡានជង្គង់បញ្ញាលោកបញ្ញាកដាមមកសុខុនញែកមកកដាលលូហូមនុស្សសាមចាស់ទី3ត្រៃតាឆក់ដងខ្លួនរបស់បញ្ញាតក់កាត់របស់កៅឡានតក់ឆ្វេងតក់ឆ្វេងតក់ឆ្វេងរបស់កៅឡានតែទៅវាយដោយមិនញើតរបស់បញ្ញាដាក់ស្នាមបញ្ញាជង្គង់របស់កៅឡានដាក់ស្នាមរបស់បញ្ញាគោះមុខជង្គង់របស់បញ្ញាចាក់ទៅគោះមុខបាទកៅឡានក៏មានបច្ចេកទេសកាត់ចង្វាក់បញ្ញាបញ្ញាក៏មានបច្ចេកទេសបំផោះស្មារតីឲ្យកៅឡានកៅឡានមកយឺតនេះដែរចាក់ចង្គង់សងរៀងខ្លួនពោកកកពោកកកតែបញ្ញាមិនចាញ់ចំហកៅឡានដាច់ខាតលាក់កាត់ចូលចាប់របស់បញ្ញាខ្ទាស់មុខខ្ទាស់ខ្លួនអត់ដួលទេបញ្ញារដាចំហចាក់ចង្គង់បានតាមដងខ្លួនបញ្ញាពោកចាក់ទូលចាក់ទូលរបស់កៅឡានតែបញ្ញាកំពុងតែបាទរកកន្លែងវាយក្រោមមិនបានជង្គង់ក្នុងបង្កើតវាយពីលើវិញក៏នៅតែបានដាល់ស្ដាំរបស់បញ្ញាជង្គង់ស្ដាំរបស់បញ្ញាជង្គង់របស់កាលានដាល់ស្ដាំរបស់បញ្ញាជង្គង់ទៅវិញទៅមកលោកបញ្ញាកដាមនខុនអនរគុំស្រាជាថ្មីមកកណ្ដាលលោកគោភិជ្ជៈពើកំឡុងយុនសានចូលធោះទាត់កាត់ដាល់ស្ដាំដាល់ស្ដាំតែទៀតចាក់ជង្គង់ភ្លេងរបស់បញ្ញាជង្គង់ភ្លេងបញ្ញាជង្គង់ស្ដាំបញ្ញាចាក់ដោតចាក់ដោតបានទៅដោតជប់ដោតជប់សម្រាប់កៅឡានបញ្ញាទើបតែចាក់ដោតចូលមួយថឹងថឹងតកែងមកបញ្ញាជាបន្តទៀតដូចក្រាញ៉ៃមកកណ្ដាលតើវាមិនដាក់ហើយបើកម្លាំងរបស់កៅឡានដូចជាប្រើបច្ចេកទេសទុនសម្រាប់ព្រឹមទៅលើបញ្ញាបានតាមលទ្ធផលសោះតាមតែបញ្ញាប្រើបច្ចេកទេសបំផន់ទាំងក្បាច់ទាំងបច្ចេកទេសបានល្អណាស់ពោតមូលចាប់កណ្ដោតែបញ្ញាមិនឲ្យចាប់បានស្រួលស្រួលមែនបាទពិតក្បាច់ក្រាប់ក្បាច់ល្អណាស់បាទសម្រាប់កម្លាំងរបស់គូក្រោមពេញពេញលន់បញ្ញាអរសោយទាត់កាត់របស់បញ្ញារបស់កៅឡានតែសងជើងវិធដាក់ស្ដាំបញ្ញាដល់ចូលបោះជង្គង់ដាក់កាត់ចូលជង្គង់របស់កៅឡានចាក់ពីលើចុះក្រោមដាក់ឆ្វេងរបស់បញ្ញាចូលជង្គង់របស់កៅឡានចូលដាក់ស្ដាំរបស់បញ្ញាបោះឆ្វេងរបស់បញ្ញាជង្គង់ទល់របស់កៅឡានដាក់ស្ដាំរបស់បញ្ញាយកបញ្ញាកដាលអន្តរគមមកកដាលសៀនស្អាតទៅហើយអើស្រែកតាមចាជាថ្មីដូចនេះគាត់វិញតែបាច់ចូលក្រោមចប់ទឹកទី3លាក់ហើយធៀបសំពិសេសបំផុតនោះគឺបាទក្លួយកូរ៉ូណូឡាតូនបាទដែលជាអាចកំបាំងកំងាត់បាទធ្វើឲ្យរាងកាយមាំមួនបាទនេះជាមកកម្លាំងខ្លួនសាធម្មពលលាក់ជាងរំលៃសាទស្សនាការប្រកួតជាបន្តពលរាជជាតិទី1ទឹកទី4ដាក់ចេញរបស់កៅឡាអ្នកសងរបស់បញ្ញាចាក់ចាក់ចំហដាក់ចូលវាយស្ដាំជង្គង់ស្ដាំសងជង្គង់ស្ដាំរបស់បាទកៅឡានជង្គង់របស់បញ្ញាជង្គង់ជួយស្ដាំបញ្ញាកែរបស់បញ្ញាជង្គង់របស់កៅឡានជង្គង់ជួយរបស់បញ្ញាចូលញ៉ាកដាលបាទកូនស្រែកពុកជាបន្តធាក់ទប់របស់កៅឡានកំឡាទីខលក្រោយចូលវាយរបស់បញ្ញាជង្គង់របស់បញ្ញាតែអត់ត្រូវបងខោខ្លួនលើកតាមទៅតែត្រូវកៅឡានទល់ជាប់ខ្លួនអីអត់កើតលោកញ៉ាកដាក៏ញែក
ដល់ឆក់ឆ្វេងឆក់ឆ្វេងចាក់ជង្គង់ទល់របស់កៅឡានឆក់ជង្គង់ពីក្រោយរបស់បញ្ញាជង្គង់របស់បញ្ញាជង្គង់ស្ដាំរបស់បញ្ញាជង្គង់ស្រាស្រាលទប់មកវិញរបស់កៅឡានបានទៅបន្ទប់កែងរបស់បញ្ញាចាក់ជង្គង់ទល់របស់កៅឡានជង្គង់របស់បញ្ញាបាទសុំទៅសើសម្រាប់ប្អូនបាទលោកបញ្ញាពិតជាបច្ចេកទេសល្អមែនទែនបាទមានក្បាច់សម្រាប់ក្បាច់មានអាវុធបាទការពារល្អល្អមែនទេគង់របស់បញ្ញាគង់បញ្ញាហើយក្រោយសម្រាប់ទីចាក់ចង្វាក់អត់បានបញ្ញាអូចូលវាច់កែងស្នាមចាក់គុំជើងចាក់គុំក្នុងទៅបោះកៅឡានបោះគុំកាត់មកវិញបោះបញ្ញាកែងរបស់បញ្ញាបោះមុខចាក់គុំស្នាមរបស់បញ្ញាអាដៅចូលលឿនលឿនរបស់បញ្ញាបាទផកដងខ្លួនចូលមុខចាក់ក្នុងស្នាមរួយអើបាទចាក់ស្នាមទាំងព្រៃបញ្ញាធ្វើបានល្អដូចគ្នាបាទបន្ថាជង្គង់បន្ថាដើរបន្ថាដៃបន្ថាតបបាទមិនជាល្អមែនទេគាត់ស្នាមជង្គង់ស្នាមរបស់បញ្ញាចាក់ក្នុងសងរបស់កៅឡានមកវិញដល់ស្នាមដល់ជ្រេងបុកជង្គង់ស្នាមល្អណាស់របស់បញ្ញាជង្គង់ស្នាមថែមទៀតកៅឡានកំពុងតែបោទល់បោប្រមូលបោប្រមូលតែប្រមូលរកកន្លែងការពារខ្លួនទេបាទសម្រាប់កៅឡានរបស់បញ្ញាលើកខោសម្លឹងគោដៅសាយជាថ្មីហើយចូលតាត់កាត់តែឆក់ស្ដាំមកវិញជង្គង់កាត់របស់កៅឡានជង្គង់ដល់ជ្រេងរបស់បញ្ញាជង្គង់របស់បញ្ញាជង្គង់តែត្រូវទល់ជាប់របស់កៅឡានលោកអ្នកតាបោសកុនអន្តរគមមកកណ្ដាលលោកមានសាច់ថ្មីដើរចូលជាបន្តរបស់បញ្ញាដើរស្នាមរបស់បញ្ញាជង្គង់របស់បញ្ញាតែត្រូវកៅឡានប្រាប់បច្ចេកទេសប្រុងប្រវល់ផ្ដួលតែយ៉ាងណាក៏បញ្ញារសាចំហរឹងមាំមិនត្រឹកមិនទ្រមមិនជ្រាយទៅណាចូលទាត់របស់បញ្ញាស្ទក់មុខចាក់ជួយតែទៀតស្ទក់សោះបោះកៅឡានទាត់កាត់របស់កៅឡានទាត់របស់បញ្ញាផុតទៅដល់40ទៀតដូចយ៉ាងណាញ៉េចចប់ទឹកទី4សម្រាប់មួយផ្លែសិតលាក់នឹងលាក់ហើយទៀតផ្សំពិសេសបំផុតនោះគឺបាទក្លុយកូរ៉ូណូឡាតូនដែលជាអាចកំប៉ាំងសម្ងាត់ធ្វើឲ្យរីកតែមកមួនចាប់មកកម្លាំងរត់សាស្ត្រធម្មពលខ្លះជាបរិសាទស្សនាកាត់មួយបន្តទី5ហើយទៅបែកគ្រាប់គុណខ្មែរលនបញ្ញាគុណថៃកៅឡាន2 2 2 3 3 3របស់បាទកៅឡានមកវិញតោកែងរបស់កៅឡានចូលវាយកែងកណ្ដាប់ដៃរបស់បាទកៅឡានតែបញ្ញារសាចំហលំនឹងសិនរសាលំនឹងសិនបាទធ្វើរបស់កៅឡានជង្គង់របស់បញ្ញាជង្គង់បញ្ញាដើរធ្វើរបស់កៅឡានបញ្ញាចូលចាប់រសាចំហលរសាលំនឹងបានល្អមកវិញបាទពិតជាអស្ចារ្យមែនទែនបាទសម្រាប់កូនបញ្ញាធាក់កៅឡានដើរធ្វើកៅបញ្ញាបោះមុខបង្វិលបង្វិលចាក់ជង្គង់កៅឡានជង្គង់បញ្ញាសងជង្គង់ស្នាមបញ្ញាបាទពិតជាជួចចិត្តមែនទែនបងប្អូនដែលទស្សនាផ្ទាល់នៅសង្វៀនគ្រូសានពត់ធោទាំងមិនដឹងខ្លួនព្រិចខ្លួនជាមួយនឹងវាក់តាមខ្លួនរបស់ប្រទេសទាំងពីរបាទកៅឡានអោបទុកសិនបញ្ញារសាចំហបងប្អូនមកវិញព្រោះណាម៉ៃមិញចង់ស្ពឹកមកបន្តិចដែរតើស្នាមរបស់ពួកគួរអត់ទួលទេបាទបញ្ញារសាចំហទុកវិញជង្គង់របស់កៅឡានជង្គង់បញ្ញាកៃរបស់បញ្ញាចូលជង្គង់របស់កៅឡានលើខោបន្តិចពួកកៃរបស់បញ្ញាគាត់ដួលអត់ដួលទេតាមស្នាមរបស់បញ្ញាជង្គង់របស់បញ្ញាជង្គង់បញ្ញាបាទមិនសរសើរមិនបានមកសម្រាប់បាទលោកបញ្ញាគុណខ្មែរតើវិញទេបាទសម្រាប់ការប្រកាសជីវិតនៅទីនេះលើកទី1ទេបាទនៅស៊ីអេសជង្គង់បញ្ញាជង្គង់បញ្ញាលោកអ្នកតាជែកមកកណ្ដាលសង្វៀនបាទកៅឡានជុំពីក្បាលខ្លួនឯងបាទតាមតាមមុខកែក្នុងជង្គង់ខ្វែងបញ្ញាបាទជង្គង់ស្ដាប់បញ្ញាជង្គង់ស្ដាប់បញ្ញាទៀតជង្គង់ស្ដាប់បញ្ញាបាទមិនសរសើរមិនបានមកសម្រាប់បងអូនប្រុសបាទលោកបញ្ញាតើចូលជាបន្តសម្រាប់បញ្ញាលោកជង្គង់ហោះស្ដាំបោះមុខរុកកែដាក់ផ្លេចដាក់វែងគឺបញ្ញាធ្វើបានទាំងអស់បាទអើជង្គង់យ៉ាងណាស្ដាយតើជាបន្តដល់ចូលជាសង្ហោវិញចោះបាទស្ដាំគាត់កាត់ដាក់ស្ដាំដាក់ស្ដាំដាក់ស្ដាំរបស់បញ្ញាជង្គង់ស្ដាំបញ្ញាបាទស
ូមអធិស្ឋានសម្រាប់ការថារីបាយចំបៃសម្លេងបាទសម្រាប់ការប្រកួតបាទរបស់គុណខ្មែរលូនបញ្ញាឃើញថាល្អពេកបាទល្អពេកបាទបាទទាត់កាត់របស់កៅឡានទាត់កាត់កៅឡានតែឈាមរបស់ខ្លាំងហើយចង្គង់បញ្ញាចង្គង់បញ្ញាដាក់ឆ្វេងចង្គង់កៅឡានចង្គង់បញ្ញាចង្គង់បញ្ញាទាត់មុខទៅកកែងនោះខែមៀតរបស់បញ្ញាចប់ដឹកទី5ទៅហើយពុតរៀនព្រឺសបល់ព្រឺសបល់ការប្រកួតពេញ5ទឹកក៏ក្រើកពេញសៃវៀនជូនសានក៏ក្រើកពេញកែអធានបងអូនណានិយមគ្រប់គ្រងវិស័យគុនខ្មែរក៏ក្រើកអ្នកស្រុកព្រៃវែងរបស់លន់បញ្ញាពិតជាក៏ក្រើកមែនតើនៅលើសៃវៀនជូនសានមុននឹងប្រកាសលទ្ធផលសូមសំលេងស្វាគមន៍មួយសិនមកសូមសំលេងតន្ត្រីវែងផងចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកឆន្ទដូច្នេះជ័យជំនះបានទៅលើបង្កលក្រហមលោក